គេចង់សន្យាប្រាប់គាត់ថាបើទៅតាមគេគេនឹងអាចមានមធ្យោបាយពជាវីសាឲ្យគាត់ឲ្យនៅប្រទេសជប៉ុនបានបន្តទៀតហើយមើលទៅប៉ុន្តែទាំងអស់នោះគឺសិតតែវាមិនមែនជាការពិតទេព្រោះអត់មានជនជាតិណាម្នាក់មានដែនសមត្ថកិច្ចឬក៏រត់វីសាឬក៏រត់ឯកសារឲ្យបងប្អូនបានដល់របៀបអញ្ចឹងទេបាទអញ្ចឹងហើយអាហ្នឹងសិតតែរឿងខុសច្បាប់បើសិនជាដឹងខ្លួនសូមបងប្អូនគួរតែទៅស្រុកខ្មែរវិញបានអញ្ចឹងជាចុងក្រោយខ្ញុំពិតជាសោកស្ដាយឬក៏ព្រួយបារម្ភខ្លាំងណាស់ពីជនជាតិខ្មែរនៅប្រទេសជប៉ុននេះតទៅមុខទៀតបើសិនជាបងប្អូនណាមួយដែលគាត់ចង់ប្រព្រឹត្តអំពើមិនល្អសូមបងប្អូនទៅស្រុកខ្មែរវិញកសាងខ្លួនហើយយើងអាចមកប្រទេសជប៉ុនថ្ងៃណាទៀតក៏បានដែរឲ្យតែយើងមាន credit ល្អបាទ